Nah, Baik, makro ayo kill deh lah. jangan dipon. អត់មានគ្រាប់ប្រាំពេញលើក្រាប់ប្រាំងគ្រាប់ក្ប្ររោាមំងអីខ្ញុំអត់មានខ្ញុំអត់មានអូបានមកនេបះះនេះក្រោមនេះ40មកក្នុងច្រើននេះអាអាបាច់អូចូលចិត្តហើយអូនតែគេងក់កុំចេញបារីលបែងអីផ្ដែអត់ចេះទាំងអស់អត់ចេះទេហើយប៉ណៃស្រឡាញ់តូនតាតែម្នាក់ឲ្យគុតទេប៉ណៃក៏អត់ចូលចិត្តដែរតែស្រឡាញ់តែប្រពន្ធម្នាក់ឲ្យគុតតែឡាយប៉ុណ្ណាតែឡាយប៉ុនពេកតែឡាយមានអារម្មណ៍លេងហ្គេមហើយបាញ់សាដាត់គេបងអាចិតលោអូបាទីដាក់ហើយដាក់ដៃអានចិតលោអានហុងកក់ជួយអីយ៉ាមួយនេះលើហ្មងអត់ទេស្មែសុខបាញ់តែនៅលើអត់ដឹងទេអូនប្តីមិនដឹងនេះណៃមែនខ្ញុំនៅនេះលើផ្ទះហ្នឹងលោហើយលើផ្ទះហ្នឹងហើយផ្ទះដើមហ្នឹងមែនផ្ទះនេះ liner មិញហូលើក្បាលខ្ញុំនោះហ្នឹងហូនេះមកផ្ដាច់ខ្ញុំហ្នឹងតោះAin't no boat to see. Đi slow ngọp là hốt đó. Tập slow với lần này, cơ mà đong. Hai đây.ឯងមានដែរធ្វើអីឲ្យប្រពន្ធសត្វបាត់ជើងញ៉ាត់ឆាប់តែជើងខ្ញុំបងឯងស្អាតអូនម្លាំងខ្ញុំស្អាតខ្លាំងស្អាតមែនទែនដៃទ្រាំបានទេប្រពន្ធអើយអូយប្រពន្ធពេលប្រពន្ធពេលប្រពន្ធអញ្ចឹងប្រពន្ធងើបអញ្ចឹងប្រពន្ធរត់ស្អាតស្អាតមើលអូប្រពន្ធស្អាតខ្លាំងអូយអីផ្ទះមកបាទហើយហើយថើបសិនហើយទៀតអូយបដៃឲ្យ50
អីអស់ក្របអីទីណាមិនដៃមកវ៉ាន់ហ្មងអូនស្អាតមិនដៃស្អាតមិនដៃស្អាតខ្លាំងដឹងខ្លួនថាខ្លួនឯងស្អាតអត់ហើយដឹងថាខ្លួនណាខ្លួនឯងស្អាតណាស់អត់ចាំជួយទេពីគាត់នឹងចាប់គ្នាទៀតបាទសម្ដេចបាច់ច្រើនប៉ាកន្លែងណាជាប៉ាកន្លែងណាគាត់ទៅជែកដែរហើយចង់ប៉ាហើយចង់ច្របាច់នំប៉ាយណុកទៀតអ្ហាណុកអីណុកដីសំខាន់ប្រពន្ធដាក់គ្រាប់ទៀតឡើងប្រពន្ធលើចាប់ប្រាំងក្រោមខ្ញុំអត់មានខ្ញុំអត់មានអូបានមកនេះក្រោមនេះ40មកណោះចាំជួយនិយាយថាណុកណុកឲ្យងប់អស់នៅផ្ទះនោះផ្ទះមកខាងទៀតងប់អស់ទុយប្រាអីម៉ែប៉ុន្តែសាហាវពេកអត់អត់ជឿអត់ជឿបាទបាទនៅក្រោមជើងក្រោមជើងមានធីមស្អី好家伙 ,S 要开了自由追张风。Snob, 不能把眼睛 Snob。不可能 Snob, 不可能 Snob。Snob, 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 不可能 Snob, 不可能 Snob。ចាញ់ទៅគ្នាយើងចាំ2នាក់ប្តីស្រឡាញ់ប្រពន្ធណាអូយស្អីស្រឡាញ់ប្រពន្ធ